បាទសួស្តីបងប្អូនយើងបាទតម្រុយបាយពិសេសការប្រកួតលីកកំពូលត្រឡប់មកវិញទៀតហើយជាមួយនឹងជម្រើស4គូពិសេសបាទជូនបងប្អូនធ្វើការលេងកម្សាន្តតោះយើងមកមើលការប្រកួតគូទី1នេះតែម្ដងទៅជាមួយនឹងពានរង្វាន់ FA Cup ជុំទី4ប្រវៀងក្រុម Hull City ប៉ះជាមួយក្រុមតោខេ Chelsea បាទលេងក្រៅដីតរហូតដល់1កន្លះឯណោះបាទសម្រាប់ជម្រើសគូទី1នេះអេមានថាបាទគួរតែលេងខាងក្រុម Chelsea ហើយបាទក្នុងពានរង្វាន់មួយនេះបាទ Chelsea តរហូត1កន្លះសម្រាប់លទ្ធផលក្នុងការទូទារបស់នេះគឺថា Chelsea ឈ្នះ2-0ជាមួយនឹង Hull City ម្ចាស់ផ្ទះបាទសម្រាប់គូទី2ការប្រកួតនៅអ៊ីតាលីសេរីអាបរិយាក្រុម Pisa បាទនៅគៀកនឹងបាល់ត្រាំប៉ះជាមួយនឹងបាទក្រុមដែលលេខ2នៅគៀកនឹងកម្ពុជាតារាងបាទគឺ AC Milan យប់នេះ AC Milan បាទបន្តរហូតដល់75ឲ្យក្រុម Pisa ណាអញ្ចឹងជំរឿគូទី2នេះអេមានថាគួរតែលេងទៅលើក្រុម AC Milan បន្តទៀតបាទសម្រាប់លទ្ធផល AC Milan ឈ្នះ3-1បាទជាមួយក្រុម Pisa សម្រាប់គូទី2យើងមកមើលការប្រកួតគូទី3បាទនៅលីកអង់បារាំងវិញបាទវិញក្រុម Rennes បច្ចុប្បន្នលេខ6ប៉ះជាមួយនឹងក្រុមកម្ពុជាតារាងបាទគឺ Paris Saint-Germain បាទលេខ1ហើយយប់នេះ Paris តរហូតដល់1.25ឯណោះអញ្ចឹងសម្រាប់ជំរឿគូទី3នេះក៏មានរីក៏មិនបងប្អូនលេខខាងក្រុម Paris Saint-Germain ផងដែរបាទ Paris ត្រូវការបន្ទុកដើម្បីដាច់បន្ទុកជាមួយនឹងក្រុមលេខ2បាទគឺ Lens ណាខុសតែ2បន្ទុកទេអញ្ចឹងយើងវាយទៅទៅលើបាទក្រុម Paris បាទសម្រាប់លទ្ធផលការប្រកួតអេមានគេថា Paris 3 Rennes 0បាទហើយសម្រាប់គូចុងក្រោយវិញការប្រកួតនៅអាល្លឺម៉ង់បាទគឺ Bundesliga បាទរវាងក្រុម Borussia Dortmund បាទលេខ2បាទតាមពីក្រោយបាទ Bayern Munich ប៉ះជាមួយនឹងក្រុម Mainz 05បាទ Bayern បាទ Dortmund បាទការប្រកួតក្រុមមកគឺបាទធ្វើបានល្អមែនទែនបាទសម្រាប់ក្រុម Mainz ក៏ទើបតែឈ្នះ3ប្រកួតចុងក្រោយជុំនេះលេខក្នុងទឹកដីរបស់ Dortmund បាទអញ្ចឹង Dortmund មិនឲ្យរួច3បន្ទុកទេបាទក្នុងទឹកដីរបស់ខ្លួនអញ្ចឹងយើងវាយទៅសម្រាប់លទ្ធផលហើយមានគេថា Dortmund ឈ្នះ2-1បាទយើងវាយមកគ្រាប់បាទអញ្ចឹងមាន4គូនេះជូនបងប្អូនធ្វើការលេងបងប្អូនអាចសម្រេចចិត្តមុននឹងវិនិយោគបាទដោយទទួលខុសត្រូវខ្លួនឯងហើយបងប្អូនដែលចង់បានជម្រើសគូល្អៗកុំភ្លេចចូលទៅកាន់ក្រុមបាររបស់ admin បាទ link ក្រោម profile តាមរយៈ Telegram អរគុណជូនពរបងប្អូនសម្រាប់ទាំងអស់គ្នាកុំភ្លេចចុច follow តាមដានតម្រុយបាយជាមួយ admin។